សម្តេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យសមាជិកប្រសិទ្ធិជប៉ុនចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានប្រសិទ្ធិរាជធានីភ្នំពេញសូមជម្រាបថាក្នុងឱកាសបំពេញទស្សនកិច្ចនិងជំនួបជាមួយថ្នាក់ដឹកនាំកម្ពុជានៅកម្ពុជាឯកឧត្តមយ៉ាម៉ាគូជីណាតស៊ូអូដែលជាសមាជិកប្រសិទ្ធិជប៉ុនបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការអភិវឌ្ឍចម្រើនលើគ្រប់វិស័យនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបានសម្ដែងនៃការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការអភិវឌ្ឍចម្រើនលើគ្រប់វិស័យហើយឯកឧត្តមជឿជាក់ថាក្រោមការដឹកនាំប្រកបដោយភាពឆ្លាតវៃរបស់សម្ដេចតេជោហ៊ុនសែននិងបន្តមកសម្ដេចអធិបតីនាយករដ្ឋមន្ត្រីគឺកម្ពុជានឹងមានការអភិវឌ្ឍរីកចម្រើនខ្លាំងក្លាបន្ថែមទៀតឯកឧត្តមក៏បានវិតម្លៃខ្ពស់ចំពោះភាពរីកចម្រើននិងសារៈសំខាន់នៃទំនាក់ទំនងរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលក៏ដូចជាស្ថាប័ននីតិបញ្ញត្តិនិងនីតិបញ្ញត្តិរវាងជប៉ុននិងកម្ពុជាផងដែរបន្ថែមលើពីនេះឯកឧត្តមបានគូសបញ្ជាក់ថាកម្ពុជាគឺជាប្រទេសដែលមានសន្តិភាពពេញលេញនឹងការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យដែលកត្តានេះនឹងជំរុញឲ្យវិនិយោគិនជប៉ុនបន្តស្វែងរកឱកាសវិនិយោគនៅកម្ពុជាហើយឯកឧត្តមសង្ឃឹមថារាជរដ្ឋាភិបាលកម្ពុជានៅតែបន្តគាំទ្រនិងធានានូវបរិយាកាសអំណោយផលសម្រាប់ការវិនិយោគរបស់ជប៉ុននៅកម្ពុជា